និងក្រុមហុងកុងបាទយើងឃើញថានៅក្នុងវគ្គទី1ការដាក់សម្ពាធច្រើនមែនទែនពីហុងកុងប៉ុន្តែគឺក្របបាល់បានត្រឹមស្មើគ្នាតែប៉ុណ្ណោះនៅវគ្គទី2គឺកម្ពុជាគឺមានឱកាសច្រើនលើកច្រើនសារប៉ុន្តែមិនអាចរកគ្រាប់បាល់បាន មុនការប្រកួតចាប់ផ្ដើមក៏មានការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជា បាទការកាយបាល់បាទចេញពីក្រុមម្ចាស់ផ្ទះហុងកុងឱកាសដំបូងការលើកបាល់ចូលមកខាងក្នុងក៏ជួយបានពីហ៊ុលគឹមហ៊ុយកន្លែងនេះហើយក៏បាទយើងឃើញថាគឹមហ៊ុយបាទបដិសេធបានសល់ជើងបាទគឹមហ៊ុយសល់ជើងបាទជះមកវិញកាត់បាល់ចូលមកខាងក្នុងកន្លែងនេះក៏នៅតែជួយបានពីហ៊ុលគឹមហ៊ុយបាទគឹមហ៊ុយគឺបាទយើងឃើញថាធ្វើបានល្អមែនទែនបដិសេធបាល់ជាច្រើនលើកច្រើនសារកន្លែងនេះឱកាសនៃការទាត់ពីលើដំបូលទូកមកក៏មិនចំគោលដៅ បាទកន្លែងនេះការកាត់បាល់មកហើយក៏បាទទាត់ស្ដាំបាទបាល់ក៏វិលខ្ញាល់បាទប៉ុន្តែបាទមិនចំគោលដៅបាទរុញមកស្លាប់ខាងស្ដាំឲ្យញៀនសុស៊ីដានបាទកន្លែងនេះស៊ីដានបាទទាញចូលមកខាងក្នុងហើយក៏ទាត់ឆ្វេងក៏មិនចំគោលដៅដូចគ្នាកន្លែងនេះហើយបាទក្របបាល់កើតឡើង ពីការបាទដក់ទ្រូងហើយក៏ជះមកស្លាប់បាទខាងឆ្វេងកឹបមួយពីវងវាយទាត់ស្ដាំបញ្ចប់ទីបានយ៉ាងល្អបាទកឹបឆ្វេងទាត់ស្ដាំច្បាស់មែនតើបាទពីវងវាយរកបានក្របបាល់ដំបងឲ្យហុងកុងបាទគឺនាំមុខបាទគឺ1-0បាទកន្លែងនេះបាទគឺល្អបាទការបញ្ចប់ទីរបស់គេបាទគឺច្បាស់មែនតើទាត់ស្ដាំបញ្ចប់ទីបានយ៉ាងល្អតែម្ដងបាទគឹមហ៊ុយមិនអាចសង្គ្រោះបាល់នេះបានទេបាទកន្លែងនេះហើយក្របបាល់ដំបងរបស់កម្ពុជាតាមស្មើពីការលើករបស់ញៀនសុស៊ីដានហើយក៏តែតបញ្ចប់ទីបានយ៉ាងល្អរបស់សារ៉េតគ្រីយ៉ាបាទកន្លែងនេះបាទតែតស្អាតមែនទែនពីគ្រីយ៉ាហើយក៏បានក្របបាល់តាមស្មើឲ្យកម្ពុជាបាទ1-1បាទបញ្ចប់ការប្រកួតនៅវគ្គទី1លទ្ធផលគឺស្មើគ្នាបាទ1-1បាទយើងឃើញថាចូលដល់វគ្គទី2បាទកម្ពុជាមានឱកាសច្រើនមែនទែនបាទជាពិសេសគឺចុងវគ្គទី2តែម្ដងទាំងអេនដ្រេនេតូទាំងសាទីបាទប៉ុន្តែបែរជាមិនមានគ្រាប់បាល់កាត់ឡើងឱកាសកន្លែងនេះមួយក្បាលក៏ជួយបានពីហ៊ុលគឹមហ៊ុយឱកាសបាទលើកទៅសាជាថ្មីបាទក៏បាទយើងឃើញថាការទាត់បាទពីលើដំបូលទូកកន្លែងនេះបាទបាទចឹងប៉ាន់បាទហើរំលងរបស់ទីបាទចឹងប៉ាន់បាទខ្សែបំរើរស់រវើកមែនទែនរបស់ហុងកុងហើយក៏ទាត់ហើររំលងរបស់ទីឱកាសកន្លែងនេះការទាត់ពីចម្ងាយរបស់អេនដ្រេនេតូក៏ហើររំលងរបស់ទីដូចគ្នាយើងឃើញថាឱកាសមានច្រើនលើកច្រើនតាបាទសាទីបញ្ជូនឲ្យអេនដ្រេនេតូកន្លែងនេះក៏ទាត់ស្ដាំបាទខុសគោលដៅបាទសោកស្ដាយមែនតើអេនដ្រេនេតូការបញ្ជូនពីសាទីបានល្អហើយនេតូទៅហើយក៏ទាត់ស្ដាំបាទក៏បាទមិនចំគោលដៅកន្លែងនេះឱកាសរបស់ហុងកុងប៉ុន្តែបដិសេធដោយបាទគឹមហ៊ុយបាទថែមកន្លែងនេះគឹមហ៊ុយបាទ reflex លឿនមែនតើបាទគឹមហ៊ុយបាទគឹមហ៊ុយល្អមែនតើបាទក្នុងការប្រកួតថ្ងៃនេះបាទ super ចៅមែនមែនតែម្ដងការលើកមកបាទក៏ជះបាល់បាទពីគឹមហ៊ុយហើយក៏ថែមកន្លែងនេះបាទគឹមហ៊ុយចេញមកជះបាល់បានទៀតបាទក៏តែតទៅបាទគឹមហ៊ុយជួយបានទៀតឃ្លៀផ្ដាច់បាទចេញពីកាន់មកលោកអញ្ញាកដាក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតទាំងស្រុងតែម្ដងក្រុមទាំងពីរបានត្រឹមលទ្ធផលស្មើគ្នា1-1នៅកីឡាដ្ឋាន។